Hello sponsor, my name is Hun. Welcome to Chi Kreng. I am happy you can join us here. Chiep tu, khom ban chmuh ke chea nayok rong sala nai knong tamban bos khom tu sa mok rin men tieng tiet doy mul het dae te rong si chmuh kum bdai. Ti pi tu sa nu tu si chnul ke mok dok rai nong ru sa. Ti bai tu sa nu nai cham tiet. ហើយតងងនេះហើយដែលធ្វើឲ្យសិស្សនោះវាបងអស់ឈប់ច្រើនសួស្តីខ្ញុំឈ្មោះហៃនៅក្នុងតំបន់នេះគឺខ្វះទឹកស្អាតប្រើប្រាស់ដូច្នេះពេលរដូវវស្សាទឹកត្រូវជន់លិចអស់ហើយបងប្អូនប្រើប្រាស់ទឹកជំនួយមកជំនួយផ្ទះខ្វះអនាម័យពេលរដូវប្រាំងគឺខ្វះទឹកប្រើប្រាស់ដោយការរាំងស្ងួតនិងខះអស់ពីស្ទឹងដូច្នេះឃើញថាជីអណ្ដូងក៏វាមិនចេញ ខ្ញុំឈ្មោះជឿនខ្ញុំទុកឃុំបាទនៅក្នុងតំបន់របស់យើងខ្ញុំគឺសង្កេតឃើញថាប្រជាពលរដ្ឋមិនសូវជាមានជីវភាពធូរធារទេដោយសារគាត់ខ្វះចំណេះដឹងគាត់មិនអាចទៅប្រកបមុខរបរអ្វីផ្សេងកើតពីនេសាទហើយនឹងធ្វើស្រែបាទហើយចំណែកធ្វើនេសាទគឺជួនកាលគាត់មិនអាចនេសាទបានហើយធ្វើស្រែវស្សាទៅទឹកលិចធ្វើស្រែប្រាំងខ្វះទឹកស្រោចស្រព ខ្ញុំឈ្មោះជាតំណាងឲ្យយុវជនខ្ញុំចង់ឃើញកុមារគ្រប់រូបទទួលបានសុខភាពល្អនិងចូលរៀនបានគ្រប់គ្រប់គ្នាម្យ៉ាងវិញទៀតខ្ញុំចង់ឲ្យប្រជាពលរដ្ឋនៅក្នុងតំបន់របស់ខ្ញុំមានចំណេះដឹងនិងជំនាញច្បាស់លាស់ដើម្បីប្រកបមុខរបរចិញ្ចឹមជីវិតល្អប្រសើរឡើង វិជ្ជាខ្ញុំវិជ្ជាសំភះវិជ្ជាសំភះវិជ្ជា